ពុកបងប្អូនជាទីស្រឡាញ់រាប់អានអស់គ្នាវីដេអូទី2ធ្វើដំណើរចូលព្រៃព្រះកាបាទផ្សងព្រេងដោយការជិះគូយន្តទស្សនាតាមដងផ្លូវហូហែថ្ងៃនេះគឺថ្ងៃទី23ខែ9 2024និយាយពីផ្លូវវិញគឺមហាវេទនីអើយបងប្អូនអើយជិះវាទៅផ្លូវពិបាកហើយភ្លៀងទៀតបាទខ្ញុំស្ទើរថាគ្មានឱកាសនឹងបានថតទិដ្ឋភាពតាមផ្លូវណាព្យាយាមមែនតើណាហើយទូរស័ព្ទខ្ញុំទឹកបាទទឹកចូលនឹងចង់ខូចហើយបាទប៉ុន្តែធ្វើម៉េចថតជូនបងប្អូនទស្សនាតាមផ្លូវបន្តបន្ទាប់គឺការដំណើរផ្សងព្រេងបាទគឺយន្តអីបានឆេះថាគឺយន្តអប់រូតបាទទៅបងអូនពៅខ្ញុំហើយនឹងក្មួយហើយនឹងបងប្អូនពីរនាក់ទៀត5នាក់ទាំងអស់បាទទស្សនាចូលព្រៃទាំងអស់គ្នាបងប្អូនអស់គ្នា